ជំន <călering–> ួបជម្រ so ះបញ្ជ <rec heinode> ីចាស់រវាងអ្នកលេងបថាវដៃវិឃិតធឿនធេរាប៉ះសិស្សសំណពូខោសាមីបានឆាមិកអ្នករៀបចំការប្រកួតបានប្រាប់លក្ខខណ្ឌដល់ក្ដៅកគុកមួយមុននឹងការប្រកួតចាប់ដើមនីសប្ដានេះនៅជីដែនប៉យប៉ៃចំនួនរវាងដាវញីឈ្មោះលបថាវដៃវិឃិតធឿនធេរាប៉ះជាមួយនឹងកីឡាករសាច់ដុំនិងមានភាពរឹងធន់គឺកីឡាករសាមីបានឆាមិកបាទមិនមានការប្រែប្រួលគឺនឹងប្រកួតនៅសប្ដានេះតែម្ដង ពលគេចាំនៅថ្ងៃទី18ខែមិនិនា2023ដោយលາຍទីតាំងប្រកួតគឺនឹងធ្វើឡើងនៅបុយប៉ែតបាទអញ្ចឹងសម្រាប់ការប្រកួតរបស់អ្នកទាំងពីរជាលើកទី2ហើយបាទដោយលើកទី1អ្នកទាំងពីរបានបាទជួបគ្នានៅថ្ងៃទី29ខែមករា2023ក៏ប៉ុន្តែមុនដល់ការប្រកួតចាប់ផ្ដើមនៅលើកទី2នេះអ្នកទាំងពីរបាទបាននិយាយគ្នាចំចំបាទជុំវិញរឿងរ៉ាវមួយដែលធ្លាប់ជួបគ្នាម្ដងរួចមកហើយមិនត្រឹមតែប៉ុណ្ណោះអ្នករៀបចំការប្រកួត ប្រចាំនៅសង្វៀន TVK Fighter បានបញ្ចូលលក្ខខណ្ឌច្បាស់ច្បាស់មួយបាទថានឹងមិនអោយកើតឡើងម្ដងទៀតនោះទេតើនោះជាលក្ខខណ្ឌអីបាទអញ្ចឹងបើយោងតាមអ្វីដែលខ្ញុំទទួលបានព័ត៌មានបាទពីរអ្នករៀបចំការប្រកួតបានឲ្យដឹងថាកីឡាករសាមីបានឆាមិចនេះបាទអាចនិយាយថាជាកីឡាករមួយដែលមានសីលធម៌ល្អគាត់មិនបង្ហោះបាទជីកកកាយរឿងរាយច្រើនេះបងប្អូនងឹងយ៉ាងម៉េចហីបាទរង់ចាំការប្រកួតរបស់កីឡាករថៃបាទ ស uhm so, ាមីបានឆាមីកនេះនៅពេលដែលគាត់ប្រកួតនៅស្រុកខ្មែរដែរប្រមាណលើកហ្នឹងជាទូទៅខាងកម្ពុជាយើងគឺលើសគីឡូគាត់បាទហើយលើសច្រើនទៀតបើតាមអ្វីដែលគេបានមើលហៅប្រាប់ខ្ញុំជ ocal 3គីឡូជ ocal 4គីឡូនោះបាទអញ្ចឹងបងប្អូនគិតមើលបាទកាលនេះគឺជារឿងមិនល្អទេបាទជារឿងមិនល្អទេអញ្ចឹងសម្រាប់ការប្រកួតរបស់ធឿនធេរានិងសាមីបានឆាមីកម្ដងនេះបាទម្ដងនេះមានការណាត់គីឡូគ្នា អើខ្ញុំមិនដឹងថាថ្ងៃដែលធេរៈជួបបាទសាមីបានឆាមេកលើកដំបងនោះបាទដែលស្មើបន្ទុកនោះបាទធេរៈលើសប្រមាណខ្វះប្រមាណទេក៏ប៉ុន្តែអ្វីដែលខ្ញុំទទួលបានគឺបាទអ្នករៀបចំបានលើកឡើងថារង់ចាំការប្រកួតរបស់សាមីនៅខ្មែរគឺទូទៅខាងយើងលើសគេច្រើនច្រើនណាស់អញ្ចឹងសម្រាប់វគ្គនេះលក្ខខណ្ឌបើតាមអ្វីដែលបាទខាងអ្នករៀបចំបានជំរាបមកកាន់ខ្ញុំគឺនិយាយគ្នាទុកមុន72គីឡូក្រាមគត់មិនអោយលើសមួយខំមិនអោយលើសមួយខំ ហើយបើលើសអាចនឹងកាត់តម្លៃខ្លួនធន់ធ្ងរមិនថាខាងថៃមិនថាខាងខ្មែរបាទហើយបងប្អូនគិតមើលបាទសាមីចាត់បានចាមិចញោមធ្លាប់ឃើញគាត់ប្រហោះប្រតិកម្មម្ដងគាត់បន្ទាប់ពីបងប្អូនយើងប្រហោះគាត់ចាញ់ព្រំសំនាងដោយសារសន្លប់គាត់ក៏បានដាក់មក ph ុំដែរបាទថាដោយសារតែលើសក្បាលគាត់ច្រើនប៉ុន្តែអ្នកផ្សេងផ្សេងទៀតគាត់មិនដែរប្រហោះប្រាប់ទេគាត់ទុកក្នុងចិត្តបាទប៉ុន្តែអ្នករៀបចំបានប្រហើបថា សាមីនេះបាទគាត់សេដ្ឋលល្អណាស់គាត់មិនប្រហောက်អីញញៃទេបាទទោះបីយើងលើសច្រើនអានោះពីមុតណាបាទប្រមាណលើកហ្នឹងម្ដងដែរគាត់មកប្រគួតប៉ះធុនរធីប៉ះធុនធិរាប៉ះព្រំសំរាងហើយនឹងប៉ះឡាយចន្ទ្រាបាទឥឡូវនេះប៉ះជាមួយនឹងធុនធិរាម្ដងទៀតហើយសង្ឃឹមថាម្ដងនេះបាទចាញ់ឈ្នះរបស់ចិត្តរៀបខ្លួនព្រោះអ្នកទាំងពីរទើបតែវាយហើយបាទសប្ដាកន្លងទៅដូចគ្នាបាទចាយពេលមួយផ្លេតដូចគ្នាបាទដូចជាមកទឹកដូចគ្នាសឡប់ដូចគ្នា ប <laughs> ាទអញ្ចឹងយើងចាំមើលឲ្យថ្ងៃខ្លាំងក িলো ខ្ញុំនឹងទៅផ្ដល់ដែរបាទដើម្បីធ្វើព័ត៌មានចែកជូនបងប្អូនបាទរួមទាំងទៅមើលមែនបាទថាតើក িলো របស់អ្នកទាំងពីរនឹងម្ដងនេះដូចអ្វីដែលសัญญារអត់ព្រោះថាបើលើស72គីឡូក្រាមនឹងមានការកាត់ដម្លៃខ្លួនធន់ធ្ងោបាទធន់ធរតែម្ដងនោះនេះបាទអញ្ចឹងយើងមិនដឹងថាប្រមាណទេយើងចាំមើលបងប្អូនអូខេប៉ុន្តែខ្ញុំគិតថា72គីឡូក្រាមបាទខាងថៃនឹងទៅធ្វើបានហើយបាទសាមីណាព្រោះគាត់ដូចជាធ្លាប់វាយ71ជាងផង ហើយធេរាយើង72គឺជាគីឡូដែលគាត់វាយបច្ចុប្បន្នគាត់វាយ72អញ្ចឹងយើងចាំមើលបន្តទៀតហើយបាទសង្ឃឹមថាការលើកគីឡូបែបនេះវានឹងមិនមានទៀតទេណាបាទព្រោះអ្នកបាទរៀបចំការប្រកួតបាទដឹងថាខាងផ្នែកយើងក៏ឡងមកលើសលើកគេច្រើនណាស់ដែលជួបសាមីណាបាទប៉ុន្តែគាត់មិនបានបញ្ជាក់ទេថាអ្នកណាមួយបាទដែលលើសសាមីបាទប៉ុន្តែជាទូទៅគាត់ថាលើសច្រើនបាទលើសច្រើន អ្នកក៏ផ្លិចបងប្អូនអ្នកប៉យប៉ែតដឹងតែក៏ក្រើកហើយបាទសប្តាហ៍នេះចំថ្ងៃទី18បាទมันមានការប្រែប្រួលហើយប្រភពនឹងក៏យើងបាទដកស្រង់ចេញពីបងមុននេះបាទគុនខ្មែរដែលគាត់ជាអ្នកបាទចាប់គូផ្ទល់តែម្ដងនៅស្ថានីយ៍ទូរទស្សន៍ជាតិបាទតទកហើយគាត់ក៏បានបង្ហោះបាទតាំងពីថ្ងៃដែរសាមីឈ្នះបាទធនធានទីនៅទឹកទី1បាទឈ្នះហើយក៏គាត់បង្ហោះព្រមមកថាសាមីចង់ជួបធេរៈបាទអញ្ចឹងឥឡូវនេះដូចជាมันមានអីប្រែប្រួលតិចទេប៉ុន្តែយើងនឹង អត់ធ្វើបច្ច័យបណ្ឌិតបន្ថែមបន្ទាប់ពីពេកភ្លើការរបស់ TVBK បាទនឹងចេញផូស្ទ័រខ្ញុំបាទនឹងធ្វើព័ត៌មានបាទចែកជូនបងប្អូនយើងម្ដងទៀតបាទចង់ក្រៅខ្ញុំបាទអេដមីនខ្ញុំសំស្ងបាទសូមអរគុណសូមជម្រាបលា